បាទព័ត៌មានអន្តរជាតិជាបន្តនៅក្នុងវគ្គនេះគឺរដ្ឋមន្ត្រីការបរទេសនៃប្រទេសចិនបានជួបពិភាក្សាការងារជាមួយនឹងរដ្ឋមន្ត្រីការបរទេសចំនួន10ប្រទេសរបស់អាស៊ាននៅក្នុងទីក្រុងប៉េកាំង រដ្ឋមន្ត្រីការបរទេសរបស់ប្រទេសចិនលោកវ៉ាងយីបានជួបជាមួយនឹងក្រុមរដ្ឋមន្ត្រីជាសមាជិកសមាគមអាស៊ាននិងអគ្គលេខាធិការអាស៊ានកាលពីថ្ងៃព្រហស្បតិ៍នៅក្នុងទីក្រុងប៉េកាំង សេចក្តីរាយការណ៍ដឹងថានេះគឺជាជំនួបលើកទី1នៃរដ្ឋមន្ត្រីការបរទេសចិនដែលបានជួបជាមួយនឹងក្រុមរដ្ឋមន្ត្រីពីប្រទេសចំនួន10របស់អាស៊ាននៅក្នុងប្រទេសចិនដើម្បីអបអរដល់ពិធីរំលឹកខួបលើកទី10នៃការបង្កើតយុទ្ធសាស្ត្រដៃគូរវាងប្រទេសចិននិងអាស៊ាន នៅក្នុងការប្រជុំត្រូវគេឲ្យឈ្មោះថាការប្រជុំរបស់រដ្ឋមន្ត្រីការបរទេសចិននិងអាស៊ានត្រូវធ្វើឡើងក្រោយពេលពីខែនៃកិច្ចប្រជុំប្រចាំឆ្នាំរបស់រដ្ឋមន្ត្រីការបរទេសអាស៊ានចិនកាលពីថ្ងៃទី30ខែមិថុនានៅក្នុងប្រទេសប្រ៊ុយណេ ប្រភពព័ត៌មានឲ្យដឹងថាក្នុងជំនួបដ៏សំខាន់បំផុតនេះក៏បានលើកឡើងអំពីប្រតិការការមាននៅលើពិភពលោកនិងការបង្កើនយុទ្ធសាស្ត្រដៃគូជាមួយគ្នាឲ្យកាន់តែរឹងមាំថែមទៀត ក៏ដូចជាការដោះស្រាយបញ្ហាការធ្វើពាណិជ្ជកម្មតាមតំបន់រវាងចិននិងអាស៊ាន